បាទជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះគឺជាសកម្មភាពនៃការរាប់បាតនៅក្នុងវេនបនទី14នៅវត្តវេលោវេនារាមហើយវត្តកំពង់ឫស្សីចូលរាប់បាតទាំងអស់គ្នាដោយសេចក្តីជ្រះថ្លាតែជាតិច្រើនណាស់ក៏ប្រកបដោយសារនិងពុកទាំងអស់សូមមកទទួលបុណ្យកុសលពីកូនចៅបានធ្វើក្នុងពេលកាលនេះបានប្រកាសចំណាំទេសជ្ជៈជាច្រើននិងបច្ច័យមកស្គាល់មួយបច្ច័យមកសែនប្រាំមិនរៀលនិងបច្ច័យភ្លើងប្រាំពាន់រៀលអភិមោទនានេះត្រឹមនេះមួយហើយថ្ងៃទៀតណាស់ថ្ងៃទៀតក៏ដោយសេចក្តីប្រាថ្នាបានបន្ត